កីឡាករនីមួយៗក៏សូមបញ្ជាក់បងណែថាអ្នកទាំងពីរក៏ធ្លាប់ប៉ះគ្នាពីរលើករួចហើយតែលក្ខណៈមិត្តភាពគឺគុណថៃស្មើមួយលើកនិងឈ្នះមួយលើកនេះគឺជាចំនួនលើកទី3នៃសៃវៀនISI5លក្ខណៈសន្សំពិន្ទុណាមួយប្រសិនបើគុណថៃឬក៏គុណខ្មែរឈ្នះអ្នកនោះនឹងឡើងស្វ័យប្រវត្តិកម្មវគ្គពាក់កណ្ដាលផ្ដាច់ប្រតាមម្ដង មុននឹងចាប់ដើមការប្រកួតក៏សូមថ្លែងនគុណដល់ម្ចាស់ឧបត្ថម្ភផ្នែកមុខដោយ ISI5 ជាប់ធុនជានិរន្តរ៍ ISI5 គឺជាផលិតផលរបស់ក្រុមហ៊ុន ISI Steel គូសន្សំពិន្ទុនាពេលនេះតម្រូវទៅលើលោកអញ្ញាកដានៅលើសេវៀនគឺលោកអិនខេមរិនសូមជូនសមាជិកគូសន្សំពិន្ទុ ISI5 បង្គោលក្រហម បច្ចុប្បន្ននេះបទពិសោធន៍នៅលើសេវៀន52ក្នុងនោះឈ្នះ46ដងធ្លាប់ដូចគូសន្លប់15ដងចាញ់7ដងនៅស្មើ2ដងមកពីក្លឹបប្រដាល់រាហ៊ូខេតបាត់ដំបងគ្រូបង្ហាត់លោកឈុតសេរីលោកស្រីនេះកញ្ញាសូមស្វាគមន៍រាហ៊ូមាបាត់ដំបង ឈុតសេរីបាន់ថោរីអាយបង្គោលធៀវបាត់ពីសោតនៅលើសេវៀនចំនួន 88 ដងឈ្នះ 67 ដងធ្លាប់ដូចគូសន្លប់រហូតដល់ទៅ 26 ដងចាញ់ 15 ដងនៅស្មើ 6 ដងមកពីក្លឹបប្រដាល់សដានឆៃគ្រូបង្ហាត់លោកថាវិនសដានឆៃ លោកស្រីនេះកញ្ញាក៏សូមស្វាគមន៍ព្រះរាមមហាសារកម្មប្រទេសថៃធនុសឹកលេខផងបានមានទៀមមានទួតទួតតែអលទី31530គ្រឿងម៉ូតូហុងដាជុំម៉ូតូអេកតោដល់8300គ្រឿងនិងរង្វាន់ធំផ្ទះមេគង្គមួយរង្វាន់3ដុល្លារបាទគឺរង្វាន់នេះសម្រាប់អ្នកនិពន្ធទេ អ្នកដេប៉ូខមមានសិនតតំណាងឡើយបាទអញ្ចឹងមួយទៀតមានមកបងយល់ច្រឡំថានេះខ្លាំងណាស់ប្រហែលតាដេប៉ូប្រហែលអ្នកលក់អ្នកទិញណាអាយអាយផាមមានពីរជម្រើសមានរបស់ជប៉ុនរបស់ហុងកុងបាទទិញបោះចាំមិនមានរង្វាន់តែមែនទេបងខ្ញុំច្រឡំដេប៉ូណាងាយដេប៉ូនឹងធ្វើទៅគឺក្រុមហ៊ុនបញ្ជាឲ្យថាអាយអាយផាមមានតែមួយប្រភេទគឺផលិតចេញពីបច្ចេកវិទ្យាពីរគឺជប៉ុនអូស្ត្រាលី ទៀតដល់លើនឹងខ្លះការពារកម្មវិធីមួយនឹងឆ្នាំពណ៌ជាប់លេខ1នេះបានដល់ឆ្នាំការចេះទូទ្លាយបាទហើយតាមមានប្រិមត្តរបស់យើងទស្សនាផ្ទាល់សវិន ISI គ្រប់គ្រងបាទទស្សនាលន់ថងគ្រប់គ្រងជិតរិទ្ធិថងខ្លះដែលមកទៅមកជុំមកជុំមិនការលើកទឹកចិត្តមែនមែនបាទនេះជាការផ្ដល់កម្លាំងចិត្តមួយដល់បាទគណៈពណ៌របស់ខ្លួនផងដែរ បងប្អូនតាមដានទស្សនាការតាមការไลฟ์เพจក៏ច្រើនហើយតាមបាទចាក់ព្រឹកព្រឹកក៏ច្រើនវិញដែរអានេះបវត្តរូបកាយមើលខែសុខភាពដូចគ្នាបាទការទស្សនាការប្រកួតបាទគូសំស្របបន្ទុកអាយអេសអាយផាមតាមផងឯនេះធ្វើបានល្អដល់បច្ចុប្បន្នហើយបាទប្រិមត្តធ្វើប្រទេសឯនេះចង់ឃើញគ្រូសឹកនេះចាញ់ម្ដងចាញ់តបអូម្ដង បាទអរគុណបងប្អូនលោកស្រីអរគុណលោកស្រីអរគុណសម្រាប់ការជួយសង្គ្រោះនេះដែរបាទបងតាមប្រាប់ឲ្យកូនបងប្អូនរួចហើយយ៉ាងហើយបានទៅកូនបងណាបាទយ៉ាងហើយចាំមកណាបងមកណាបង្កើតបានតែខ្លួនណាប្រាប់បានលើសកម្មការទៅឲ្យបានបាទបានលើសសេចក្ដីសម្រាប់ចឹងហ្នឹងបង្កើតហើយចាចាំទៅស្ដាប់ទៅពុកបាទស្ដាប់ឲ្យទៅពុកបាទបាទ ចាក់ក្រោមទៅទឹកលើច្រើនបាទចាក់ក្រោមហើយដាក់កំបាយដាក់ចូលហើយដាក់ចូលបាទមកទៅទឹកលើទៅលោតហើយហើយចាំមើលមើលអេយកតាមយកទៅប្រើ ក្រោមនេះគឺមានផលប៉ះពាល់និងមានផលចំណេញបាទមិនគេគឺយើងអាច
Oh!
Cứ ở đây cho cái cứ sợ lắm.
ពូថើពូអស់ពីតនីបាទសំបីតលោកហេងសេរីលោកឡុងសវណ្ណឌឿនសត្វតែធ្វើពូភ័យរៀងរៀងខ្លួនព្រោះថាបាទតបដោទៅបើមិនគេគឺយើងទេថាបដោមាន 2 បើមិនឯងគឺខ្ញុំទួស្នេហ៍ជនចៅក្រុមទាំង 5 រូបបានបដោបន្ទូឆ្នេះចាញ់ដោយឯកជនដូច្នេះអ្នកដែលទទួលបាន 3 ពិន្ទុ អ្នកចាញ់អន់ចិត្តអ្នកឈ្នះសបាយចិត្តគឺជារឿងធម្មតាតែអ្វីដែលគឺសបាយចិត្តគឺមោទនភាពគុណខ្មែររបស់យើងបងប្អូនគាត់ទៅហើយពេលវេលារបស់យើងគាត់ដល់ទីបញ្ចប់ដែរបាទលោកយើងមកបាទអរគុណក្តាស់លទ្ធផលបាទប្រិមត្តទី3យើងនៅសល់ទឹកភាពជួបចិត្តបន្តទៀតនៅសប្តាហ៍ក្រោយៗនៅលើសម្ងាត់ISI Family ប៉ុន្តែដោយសារពេលវេលារបស់យើងបានដល់ទីបញ្ចប់ទៅហើយបាទ ISI ផាមជាផលិតផលរបស់ក្រុមហ៊ុន ISI Steel សូមបញ្ជាក់ផងដែរថាសាំងសីរបស់ក្រុមហ៊ុន ISI Steel មានតែមួយទេគឺសាំងសី ISI ផាមផលិតពីបច្ចេកវិទ្យាពីរួមគ្នាជប៉ុនអូស្ត្រាលីពីសដោយអាលុយមីញ៉ូមក្រាស់កម្មការពីកម្មរស្មីUVមករយភាគរយពីសដោយទឹកថ្នាំពណ៌ជាប់លេខ1មានតែមួយប្រភេទគត់ហើយធានាជូនដល់បងប្អូនដប់ឆ្នាំក្នុងការជ្រើសជ្រើសគ្នា